ជាមួយនឹងស្រីក្មេងអោបគ្នាយ៉ាងសង្ហាគេហៅថាសោកកាយសบายចិត្តបានត្រូវក៏ទៅលេខ1លានដើមឥឡូវអត់លេងទៅលេខបានទេដើម្បីកុំឲ្យខាតពេលវេលាថាតើយកខ្ញុំនឹងមានវត្ថុអ្វីដែលធ្វើឲ្យស្រួលម្នាក់ឯងក៏អាចស្រួលបានសូមឲ្យនាំជួនជាមួយនឹងរ៉ាម៉ូដែលបង្ហាញម៉ូដផលិតផលដែលនាំមកពីខេត្តស្វាយរៀង ស្អីគេមកចង់ឃើញដល់ឯងខ្ញុំតែទៅអូមកអើយអូសា បាទដល់មកដល់មកបាទ បាទទៅខ្វះដល់ម៉ែអចាបាយកូនឯងកូន បាទ ញ៉ៃ បាទបាទនេះគឺជាសម្លេងក្បាលត្រចៀក អូអានេះចាក់ខ្ញុំមានមកកណោណា ខ្ញុំចេះមកអត់មានមកកណោមកគួយមើលអី អាចង់ឃើញអឺ បាទសូមជម្រាបថាបានហេកំងអស់នេះខាតដូចលងហើយបងប្អូនសូតាហេពាក់មីធ្វើពីអ្វីទៅឡើបាទសូមយល់ថាសម្លេងនេះយកមកពីខេត្តកំពង់ចាមចំណែកជ័រនេះយកមកពីខេត្តកំពតផលិតនៅខេត្តស្វាយរៀងនៅជភូនៅភ្នំពេញអត់មានលក់ទេបាទព្រោះអីខ្ញុំសួរអ្នកជភូគាត់ថាទិញពីភ្នំពេញដែរ អាអាដែរទៅដូច សើចលេងចឹងហើយបងប្អូនសួរថាតើយកសម្លេងធ្វើអ្វីទៅបាទលោកអ្នកហៅថាសេចក្តីសុខផ្លូវកាយលោកអ្នកទិញសម្លេងខ្ញុំមួយដើមយកទៅដាក់ក្នុងគេអដ្ឋានរួចហើយវិធីប្រើប្រាស់បើលោកអ្នកឆ្ងល់អាចទៅតាមទូរស័ព្ទខ្ញុំបាន092 13 0007បើស្គាល់ ហាមហាមដាច់ខាតកុំលូកជើងពេកប្រយ័ត្នដាច់ខ្ជា ចូលទៅក្នុងបន្ទប់ទឹកចាក់សោឲ្យចិត្ត ហើយស្រាតខោ តែដល់ស្ងៀមណាគាត់ក្លីក្បាលជាមិនស្រាតខោបានក្បាលកើតអូមិនដឹងកុំជាហ៎បងយកសម្លេងនេះទៅដល់ដាក់ឲ្យស្ងៀមបិទទ្វារឲ្យចិត្តផ្ដាំកូនផ្ដាំចៅថា2ម៉ោងទៀតចាំគោះទ្វាររួចហើយបងប្រាក់ដេកស្ដាំរបស់បងតម្រង់មកចង់ប្រហោងក្រជារួចហើយលុកចូលជម្រៅ2ហ៊ុនកន្លះចាក់ម៉ែត្រមើលផងរួចហើយបងដាក់ទៅធ្វើសឹមសឹមសឹមសឹងររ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 រហើយគួរខ្លាំងពេកខកជាងាប់ហ่ะហេអេស្មាមកអីទៅទៅបាទបងប្អូនលក់ជូនបាទតម្លៃតែ1000រៀល ទិញក៏ 2ដើម2000រៀលទិញ3ដើម3000រៀលថែមជូនមកប្រអប់អក៏ទិញ អូទិញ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 អូទិញស្រួលបានអីទិញទិញអើម៉ែសាកមកស្រួលអត់អានឹងចាក់ថ្មិញបានដែរ អាចាំក្បាលជាចាំចាក់ អូក្បាលតែជាឲ្យចាំចាក់ហើយមិនក៏ក្បាលចាក់គេវើអញ្ចឹងល្អណាស់ អូខេបន្ទាប់ពីការទិញរបស់នឹងហើយខ្ញុំណែនាំឲ្យស្គាល់ឈុតឆាកដល់សាហាវរបស់ទៀត ហៅអី អូខេអូខេទៅ អាទីលុយសិនមកអា ឡើងទៅ យកលុយអាថៃ សួស្តីលោកស្រីនាងកញ្ញាជាទីមេត្រីឥឡូវឯងញ៉ាំបាយមុនខ្ញុំមើលហើយកូនញ៉ាំបាយណាកូនអូទៅចាំទៅអីហើយហើយមិនចាំហើយនាំកូនញ៉ាំមុនអញនិយាយពុនអញឲ្យដែរ អាអាយពុនឯងមែនអត់មើលមែនទេ លោកស្រីនាងកញ្ញាជាទីមេត្រីលោកអ្នកបាយយល់បានស្គាល់ចាំមកឲ្យស្ដាប់គេនិយាយផងណាអូមិនដែលបានវាយសោះនេះនេះកាត់លុយឯង20%ឡើយលោកអ្នកឲ្យមើលគាត់ផងនោះ ទៅថានិយាយវាវាយនិយាយវាយចាំមិននិយាយ បងបងបងមានបំបែកអត់ទេបងអូសុំសុំជួយបើជើងជួយបើជើងទៅមើល ហេបើជើងម៉ែខ្ញុំហើយម៉ែឲ្យធ្វើ លុបគេវាយវិញចេះខ្លាចងាប់ដែរក៏ឆ្លើយឌឺមួនលោកអ្នកធ្លាប់បានស្គាល់មកហើយកញ្ញាកុមារីវ៉ាន់នីឡាលោកអ្នកធ្លាប់តែបានឃើញទស្សនានៃការឈុតឆាកសម្ដែងកុំសត់ទឹកភ្នែកថ្ងៃនេះកុមារីវ៉ាន់នីឡាមានសមត្ថភាពពិសេសគឺសមត្ថភាពជិះកង់ជើងមួយ ល្អព្រោះអូន ចង់ដឹងថាសមត្ថភាពបងប្អូនស្រីយ៉ាងម៉េច បងមិញឲ្យខ្ញុំដាក់ឲ្យរត់ជី ជិះកង់ជើងមួយចេញទៅវិញអើយ ញ៉ាហេ ងាប់ឯងសាបទូអស់ហ่ะអើលឹតបាទជិះកង់ជើងមួយ ចាប់មើលគេកង់ជើងមួយបកែប៉ុណ្ណាណោះចា អើលឹតបាទបាទជិះកង់ជើងមួយជើងមួយជើងមួយបាទជិះកង់ជើងតែមួយទេបាទ បាទបាទបងអូអាចកូនអញក៏ចេះដែរ ចាប់នៅ ចាំទៅ តាក់ទៅ ឲ្យជីមកជីមកជីចឹង ហើយបងប្អូនសួរថាហេពាក់មីក្នុងនេះមានស្អីគេហ្នឹងតិចទៀតខ្ញុំនឹងជប់ឲ្យទៅជាកញ្ញាដ៏ស្រស់ស្អាតមួយចេញមកអាអាហាហាបាត់អាគ្រឿន អូហូបាទទេវាងក៏មានស្ទីលដែរ បងប្អូនទាំងអស់គ្នាមុននឹងបើកឲ្យឃើញនៅកញ្ញាដ៏ស្រស់ស្អាតរបស់យាយអញឆ្លៃអង្គុយស្ងៀមមើល ចង់មើលមុខនេះមិន ម៉េចអីមុននឹងទស្សនានៃការបើកឃើញកញ្ញា បើព្រីនិតស្ពីទៅឲ្យអញណា កំត់មកស្ងៀមមើលមុននឹងលោកអ្នកអាឃើញស្ងៀមមើលអញអង្គុយស្ងៀមមើល ខាច់រើ រើទៅណាវិញខ្ញុំសូមណែនាំបងប្អូនឲ្យស្គាល់ផលិតផលមួយយ៉ាងនេះបងប្អូនមើលប្រែតគឺឃើញនឹកប្រហែលជាគិតថានេះគឺជាកសែងយន្តថ្មីត្បិតតែវិទ្យាសាស្ត្រនៅលើពិភពលោកជឿនលឿនក៏ពិតមែនក៏ប៉ុន្តែអបិយជំនឿនៅតែកើតមាននៅក្នុងប្រទេសកម្ពុជាយើងកសែងយន្តមួយនេះអាចជួយបាននៅការបាញ់មមុតដុតបញ្ឆេះវិញ្ញាណព្រាអាតផលអសុរកាយទាំងឡាយអាចទៅមកព្យាបាលបានហើយបងសួរថាកសែងយន្តនេះលក់តម្លៃប៉ុន្មានបាទអត់លក់ទេបាទនេះមិនមែនកសែងយន្តនេះគឺជាម៉ាស់ទេបាទ អូយលោកឲ្យម៉ាស់សក់ហ្នឹងក៏សក់កសែងយន្ត មិនថាកសែងយន្តហ្នឹងម៉ាស់បាទលក់ជូនតម្លៃតែ500រៀល បងហើយយើងពាក់ម៉ាស់ពោះបើចឹកជើងហ្នឹងមកទៅ ម៉ាស់នេះមិនមែនការពារយន្តការពារគឺការពារដីហើយអូខេលក់ជូនមកលើវិញ មួយម៉ានមួយម៉ាន 500 ហើយ500ណា 500ថ្លៃលេងប៉ាហ៊ីទេនោះ អូ អាមុនតឲ្យលេងទេ អូអូ ទិញទិញមួយម្នាក់កូន អូខេបងលុយបងលុយយ៉ាបងខ្ញុំលុយស៊ីបង ឲ្យលុយអើអូយលុយជ្រៅមែនកូនអញពាក់អត់បង ឲ្យសូសូទៅស៊ីមកណាវិញ គេមិនដល់ឲ្យហ៎ ឥឡូវនេះកុំឲ្យខាត់ពេលវេលាយូរទស្សនាមើលទាំងអស់គ្នា មើលស្រី មើលមើលមើលសា ហា ចេញមកហើយចេញមកភ្លាម មកបងបាក់ អីស្មានណាបានចេញចេញភ្លាមមកតែបន្តិចគេគប់អញបែកមុខឡើយហើយឲ្យចេញមកអញសុំវល់ចេញមក អូយចូលមកអា ហើយកាលណាបានចេញអើយចេញមកឡើយលោក ក៏ហក់ដឹង ឲ្យចេញមកពីគប់អញងាប់លើហើយ មិនស្រួលមានផងមែនទេ ចេញមក អត់បាច់ទៅយូរបែរនេះជួយចាប់មើលអាមិនតាន់ដើរថយ ចេញមកបាទបែកលើជោគហើយ Everybody អូ សាមកគេមែនបង អូខេ បងឲ្យគ្នាចាញ់ អាណាដូចខ្ញុំដល់ ជួយយកចាញ់តិចមក បាទនេះគឺជាកញ្ញាម៉ូដែលរបស់យើងបាទ អូអូយអូស្អាតទេចាអូយក្នុងហ្នឹងមួយថ្ងៃហើយហប់ចិត្តដាច់ខ្យល់ ជាតារាបង្ហាញម៉ូដនៅផលិតផលប្រេងកាឡាសញ្ញាកន្ធោមាស ប៉ុន្មានហើយ កណាប្រេងកាឡា បងប្អូនមានអាការៈដូចជាឈឺក្បាលបល់មកសូមយកប្រេងកាឡាសញ្ញាកន្ធោមាសទៅ លៀបរត់លៀបរត់ អាឡណា អូខេកញ្ញាទេម្ដុំលោកនៅជាទីមេត្រីឈុតឆាកដែលលោកនេះកំពុងរងចាំទស្សនាបានម្ដងហើយគឺឈុតឆាកជប់ចេញជាកាពើចាំរត់ ឈុតធំឈុតធំណា អាច មើលយ៉ាងទៅខាំ ថយថយថយកូនថយថយកពើពើខាំកូនខិតថយក្រោយថយក្រោយកូនថយក្រោយ ម៉ែ ស្បែកខ្ចីណាធ្វើខាំ ចូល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 បាទបាទ អ៊ំអ៊ំអាចគួយចិត្តបានស្បែកធ្វើខាំខាំលេងមុតហ្នឹងគួយចិត្តបាន ហេម៉ែខ្ញុំអត់ទៅចិត្តទេខ្លាចកពើ អើបាទគុណគ្រូគុណម៉ែគុណឪជួយម៉ែឪស្វែងរឿងណា តែចុកកពើដាក់អា តែមិនជួយកូនចៅទេហើយកុំវាយមើលតាមជួយកូនចៅទេតាមមិនចេញកពើទេគប់បែកក្បាលណាម៉ែណា ទុកទុកទុក បាទបូតលូបូតលូបាទជួយកូនចៅបាទកពើចេញមកភ្លាម អីកពើ កពើចេញមកភ្លាមចេញភ្លាមចេញភ្លាមចេញមកភ្លាមមកចេញមកភ្លាមមកចេញមកភ្លាមមកហេហេ ហ៎ ហេ អេចេះតែបាអីណាកពើ ចេះណាកពើ ហ៎កពើណា កពើថ្លៃពេកបងមកលុយទិញផង អើយហើយចាំមកកោទេចឹង ខ្ញុំ ពើ4 500មើលតែទិញមកឆ្មាចាប់ក្រោយបាន ខ្ញុំពីអ្នកម៉ែខ្ញុំខំអត់ទៅផ្សារចាំមើលកពើឥឡូវមកចេញឆ្មាមួយណា ងាប់ហើយបើដឹងចឹងអត់មកមើលនេះអូបោកទេផុតហ្មងទៅជាឆ្មាវិញយាយឯងខំចាំមើលកពើឯងខំមកតែកពើ ឯងខំណារឿងមិនយល់ទេ ជួយមកមើលមកមើល ម៉ែឯងទៅហៅខ្ញុំមក បាទនេះអ្វីដែលលោកកំពុងរងចាំបានមកដល់ហើយបាទគឺឆ្មាទេបាទបាទទៅផ្លូវណាទៅផ្លូវនោះវិញចា អូ ទៅ ងាប់ហើយ លេងត្រូវការគ្នាកវត្តហ្មងណាចាប់មកពីវត្តតោះឈប់អូយឈប់បាក់ទីចាំងចៃ អូកពើ បងបាក់លុយ ហើយលក់បានបានហើយថ្ងៃនេះ អូវាយកលុយមកហើយ បងសុំបាក់លុយទៅផ្ទះហប់មកមិនទៅទិញប្រេងកាឡា អាឆា